អូខេសួស្តីដល់បងប្អូនថ្ងៃនេះមករឿងសម្ញសមុំដូចឯងព្រោះមានរឿងមួយចង់និយាយឥឡូវនៅតាមផ្លូវមកវិជាការព្រោះទៅបរតបានឈប់ថតវីដេអូមកហើយពេលយប់គាត់មានពេលទំនេរថតដែរវារឿងណយតិចក៏សុំទោសអ្នកបងប្អូនកាលពីប្រហែលខ្ញុំបានជូនម៉ាក់ខ្ញុំទៅជាការខ្ញុំត្រូវចូលចាក់សាំងនៅការ៉ាស់ប៉ុន្តែផ្លិចជាជិះហួសហើយក៏គិតថាចាំទៅចាក់នៅការ៉ាស់ខាងមុខមួយទៀតតែវាអត់ដល់ការ៉ាស់ទេវាក៏អស់នៅពាក់កណ្ដាលផ្លូវទៅទៅជាការខ្ញុំហ្នឹងហើយក៏ចូលចាក់ចាក់2លីត្រហើយសួរគេថាអស់ម៉ែនគេថាអស់8000ខ្ញុំជាមួយបាក់ខ្ញុំភ្ញាក់ហ្មងឡោភ្ញាក់ហ្មងខ្ញុំចាក់នៅការ៉ាស់តែ6500នេះ2លីត្រហើយចាក់នៅតាមភូមិ2លីត្រ8000មិនតាមភូមិដាច់យ៉ាងណាឆ្ងាយអ្នកបងនេះនៅតាមផ្លូវធំណាតាមផ្លូវលំតែផ្លូវលំនោះផ្លូវធំដែរវាបំផាច់ពីខ្នល់ជាតិលេខ78ហ្នឹងទៅចូលទៅជាការខ្ញុំហ្នឹងតាមផ្លូវទៅបោះញុកអ្នកនេះដែរស្គាល់ហើយចឹងគឺវារឿងនេះវាតូចតាចទេសម្រាប់អ្នកនរគ្នាប៉ុន្តែសម្រាប់អ្នកព្រោះដូចជាពួកខ្ញុំវាធំអស់វាសំខាន់ណាស់ព្រោះថាខុសគ្នា1500ហ្នឹងខុសគ្នា1500ហ្នឹងសម្រាប់អ្នកព្រោះអាចរួចមកពេលបងមកមកគ្រាប់មី2កញ្ចប់ផុតភ្លុកឆ្នាំងឆ្អែតមកគ្រួសារបានហ្នឹងហើយ1500ហ្នឹងប៉ុន្តែសម្រាប់អ្នកនរគ្នាបាទជាគ្មានអស់ចាទេយ៉ាអានេះគ្រាន់តែជាសារផ្ដាំផ្ញើមួយបាទអាចបានចាក់នៅក្រាស់ទៅកុំព្យាយាមទៅចាក់នៅតាមកន្លែងចឹងចឹងមិនកន្លែងទាំងអស់ទៅតែចឹងហើយក៏សូមផ្ដាំផ្ញើទៅដល់កន្លែងអ្នកចាក់សាំងតាមធុងអាធុងល្បីចឹងហ្នឹងហើយក៏សូមផ្ដាំផ្ញើផងសូមកុំយកចំណេញថ្លៃថ្លៃជ្រុលហួសហេតុខ្លាំងពេកល្មមល្មមបានហើយព្រោះមិនមែននៅភូមិឆ្ងាយណាស់ណាថាភូមិឆ្ងាយវេទនីចាញ់ខ្លាំងណាស់អាហ្នឹងយកចំណេញចុះប៉ុន្តែអានេះអត់ឆ្ងាយណាស់ណាផងនៅជាប់ផ្លូវធំសិនអាចម៉ូយកទៅឲ្យដល់កន្លែងក៏បានលុយវ៉ៅអ្នកនរគ្នាយកពីគេចឹងស្រួលអ្នកនរគ្នាដែលលក់ដែលលក់សាំងចឹងចឹងយកពីគេស្រួលតែបើសិនជាអ្នកនរគ្នាទៅចាក់ចឹងព្រោះអ្នកនរគ្នាសាក់យកអារម្មណ៍គេមកដាក់អារម្មណ៍ខ្លួនឯងមើលគេមានអារម្មណ៍មិនដែរហ្នឹងហើយចឹងបានតែម្ដងឯងម្ដងនោះថាទល់ច្រកទៀតបានចូលចាក់ហ្នឹងព្រោះវាអស់ហ្មងជីវិតអស់នៅមុខហ្នឹងហើយក៏ចូលទៅតែបើអត់ទេខ្ញុំឲ្យងាយចាក់កន្លែងតាមចឹងចឹងព្រោះຕ້ອງតែកន្លែងតាមចឹងចឹងយកចំណេញខ្លាំងហើយជួនកាលចំណេញខ្លាំងហើយធុងសាំងហ្នឹងអត់គ្រប់អីចឹងទៀតដាក់ផ្អៀងដាក់យកចំណេញវាបានប្រមាណអាប៉ុណ្ណឹងខ្ញុំឆ្លល់ហើយខ្ញុំនិយាយត្រង់បានប្រមាណខ្ញុំក្តៅចិត្តនៅនេះទៅជីទៅចការមិនមិនក្តៅហ្មងផងដល់ពេលត្រូវអញ្ចឹងទៅក្តៅហ្មងវិញអស់នេះគេថារឿងហ្នឹងតូចតាចធម្មតាប៉ុន្តែសម្រាប់ខ្ញុំអត់យល់អញឈ្មោះលហេតមួយដែលអ្នកនោះតែតែឆ្ងល់ដែរមកបានជន់បរទេសមកស៊ីនៅស្រុកខ្មែរហៅចំណេញលឿនជាខ្មែររហូតបានច្រើនជាខ្មែរឧទាហរណ៍ដូចជាចិនដូចជាជនបរទេសចិនជនបរទេសវៀតណាមអីចឹងមកស្រុកខ្មែររហូតចំណេញបានច្រើននេះខ្មែរដូចថាអីគេលក់ចំណេញតិចអញ្ចឹងគេលក់ដាច់ច្រើនគេប្រម៉ូទេជនបានច្រើនដល់ពេលយើងសម្បត្តិចំណេញច្រើនគេចូលម្ដងរៀងចូលម្ដងរៀងអញ្ចឹងនេះជាមូលហេតុខ្ញុំមានអីច្រើនទេគ្រាន់តែប៉ុណ្្នឹងសង្ខេបខ្លីមកគឺផ្ដាំផ្ញើដល់បងប្អូនបើសិនជាអាចជិះវៀងទៅមិនមែនខ្ញុំវាចម្លៃទាំងអស់ទេប៉ុន្តែវាភាកច្រើនដែរដែលយកចំណេញច្រើននៅតាមភូមិមិនមែនដាច់ចាខ្លាំងទេល្មមល្មមនោះយកចំណេញខ្លាំងហ្មងហើយក៏សូមផ្ដាំផ្ញើទៅដល់អ្នកតាមភូមិលក់សាំងអាសាំងធុងល្បីហ្នឹងកុំយកចំណេញខ្លាំងពេកល្មមល្មមបានហើយវាលើសការ៉ាស់តិចតួចទៅមិនអីអានេះនៅការ៉ាស់6.5លីត្រ 6500នៅលក់នេះ1.8លីត្រ 8000វាពេកចឹងវាហួសហេតុពេកចឹងហើយអាចសួរតែឆ្ងាយណាស់ណាវាមិនឆ្ងាយទេវាល្មមល្មមហ្នឹងហើយចំណេញយ៉ាងហ្នឹងពេកគេចូលតែម្ដងគេរៀងហើយអានេះក៏ជាសារផ្ដាំផ្ញើរបស់ខ្ញុំមួយបើអ្នកនរគ្នាជួបដូចខ្ញុំកុំលេចកមុនប្រាប់ខ្ញុំផងព្រោះវាទល់ច្រកហើយបើខ្ញុំចូលចាក់បើអត់ទល់ច្រកខ្ញុំអត់ចូលចាក់ហើយខ្ញុំនិយាយមែនខ្ញុំចាក់តែការ៉ាស់ហើយខ្ញុំអត់ដាច់ចូលចាក់តាមកន្លែងចឹងចឹងហើយថ្លៃហើយសាំងអត់គ្រប់ទៀតអានេះនិយាយខ្លីហ្មងហើយមិនមែននិយាយទៅទាំងអស់ទេភាកច្រើនមួយចំនួនធំមើលកន្លែងខ្លះគាត់សុក្រិតដែរគាត់ដាក់ធុងសាំងស្មើគាត់គិតតម្លៃចំណេញតិចតួចលើយើងលើការ៉ាស់តិចតួចព្រោះគាត់យកពីការ៉ាស់ទៅលក់តអាហ្នឹងខ្ញុំយល់បាទតែចំណេញខ្លាំងពេកហ្នឹងអាហ្នឹងវាហួសហេតុហើយបាទខ្ញុំអរគុណច្រើនអ្នកការមើលវីដេអូហ្នឹងហើយក៏សុំទោសរកមកចង់ខ្ញុំនិយាយអីទៅលឺលួអីចឹងណាព្រោះអត់ស្អីស្រួលខ្លួនអ្នកនេះព្រោះចង់និយាយឲ្យអស់ពីអារម្មណ៍ព្រោះវាមានណែនៅក្នុងចិត្តតែចឹងចង់និយាយចង់បរិហាញដែលខ្ញុំអ្វីខ្ញុំជួបថាអ្នកអរគុណគ្រប់ជួបដូចខ្ញុំអត់ហ្នឹងហើយកុំភ្លេចមុននឹងខ្ញុំផងហើយអរគុណច្រើនអ្នកការមើលវីដេអូជម្រាបលា